បាទគោរពជម្រាបសួរសួស្តីបងប្អូនអស់គ្នាដែលចូលមកទស្សនាវីដេឦនេះបាទនេះគឺជាទិដ្ឋភាពពេលព្រឹកនៅខេត្តបាត់ដំបងបាទនៅមាត់ស្ទឹងសង្កែបងប្អូនទាំងអស់គ្នាបាទនេះគឺស្ទឹងសង្កែបាទស្ទឹងពេញទឹកឯងបងប្អូនបាទស្រក់ទឹកអស់ហើយបាទនេះគឺជាស្ពានថ្មបងប្អូនអស់គ្នាដែលបងប្អូនតែងតែលើបទចម្រៀងដែលលោកតាស៊ីនសមុទ្រគាត់ច្រៀងឲ្យបងប្អូនស្ដាប់បាទដល់ស្ទឹងសង្កែខេត្តលេខ 7 តោឈោយាមផ្លូវនៅណាបងប្អូនបាទគឺនៅមុខសាលាខេត្តតែម្ដងបងប្អូនអរគ្នានៅមុខសាលាខេត្តនេះកន្លែងដែលចូលឆ្នាំអីគឺគឺតែងស្អាតមកពេលយប់គឺគឺស្អាតបាទមកពេលយប់បាទផ្លូវស្អាតពេលមានកម្មវិធីអីគឺគេតែងទៅនឹងស្អាតមែនទេបងប្អូនអរគ្នាបាទមកកន្លែងភ្លើងកន្លែងអញ្ចឹងណាពេលថ្ងៃយប់អត់មានទេបាទអត់មានកម្មវិធីគឺគេអត់តែទេបាទជារឿងត្រឹមត្រូវហ្នឹងបងប្អូនអរគ្នាបាទមានកម្មវិធីទៅ ថ្ងៃនេះគឺតុបតែងស្អាតតែម្ដងបាទដូចជាទិដ្ឋភាពពេលព្រឹកនេះបងប្អូនមើលច្បាស់រៀងព្រឹកបន្តិចបាទមេឃអត់បើកថ្ងៃល្អទេបងប្អូនបាទហើយមានយានជំនិះបងប្អូនយើងក៏ធ្វើដំណើរតាមនឹងបងប្អូនបាទនេះបងប្អូនមើលតោឈោយាមផ្លូវនៅក្បាលស្ពានថ្មបាទនេះស្ពានថ្មហ្នឹងឯងបងប្អូនបាទមើលទិដ្ឋភាពហ្នឹងទេបាទឃើញហ្នឹងកាយណាតោហ្នឹងឯងបងប្អូនបាទ ទឹកស្ទឹងគឺរីងអស់ហើយបងប្អូនបងប្អូនទឹកស្ទឹងហ្នឹងបាទស្ទឹងគឺរីងសល់តិចទេបាទដល់នេះចាប់ដើមច្រើនដល់ប្រាំងហើយបាទច្រូតកាត់ហើយហើយអញ្ចឹងទឹកស្ទឹងក៏ស្រកតាមនឹងទៅបាទនេះគឺទិដ្ឋភាពពេលព្រឹកបាទចែករំលែកនៅទាំងទស្សនីយភាពពេលព្រឹកនៅមុខសាលាខេត្តបាត់ដំបងបងប្អូនអរគ្នាបាទបងប្អូនណាដែរ មិនទាន់បានឆ្លប់ដឹងមិនទាន់បានឆ្លប់ទស្សនាអាចឃើញមើលតាមវីដេអូនេះគឺអញ្ចឹងបាទទិដ្ឋភាពពេលព្រឹកនៅខេត្តបាត់ដំបងបាទបាទអរគុណបងប្អូនអរគ្នាខ្ញុំចែករំលែកនៅរូបភាពស្ទឹងសង្កែឬក៏ដូចជាបងប្អូនបានឃើញតោថ្មបាទតោឈើយាមផ្លូវឃើញណាបងប្អូនអរគ្នាបាទបាទតែចម្រៀងលោកតាសិស្សសមុទ្របកស្រាយវាតោបាទអរគុណជួបគ្នានៅវីដេអូក្រោយបាទ